ຈ້າຈູກຄົນທີ່ຖ້າໃຫ້ອັນຈັ່ງລະຄູມະນຸດເຈິງຕາຍຕຽມພະໄດປີແມ່ນນະຄູບາດນັ້ນຫຍັງພະໄດປີອັນຈັ່ງລະຄູອາຈະປະຍົນບາດແນ່ປີດຳເນີນການໃນການມືຄືນຂອງຈະຂໍຕັ້ງປີບາດເດຕັ້ງໃຫ້ບາດພະໄດປີຂອງມະນຸດນັ້ນບໍ່ຕາມຍົມກຶດມີໃນຖ້າຕັ້ງພະໄດຊ່ວຍຕັ້ງພະໄດສະດາມນັ້ນຄືເວຖືການໂດຍຊຸມຄົນນີ້ຫາຍ រូបភាពដែលយើងឃើញហ្នឹងគឺមកជាមួយគ្នាតែម្ដងមានន័យថាភាពការមើលទៅហ្នឹងឃើញមកដូចគ្នាដល់ឆ្លើយតបដូចគ្នាតែម្ដងចា៎បាទឆ្លើយតបរូបភាពដូចគ្នាបាទអញ្ចឹងដើម្បីឲ្យដឹងពីដំណើរការរបស់វាហ្នឹងណាចា៎អញ្ចឹងខ្ញុំមកនៅលោកគ្រូហ្នឹងគឺមានពិសោធន៍មួយត្រូវការធ្វើរួមគ្នាចា៎អញ្ចឹងពិសោធន៍នេះគឺខ្ញុំលើកយកមកគឺមានសម្ភារៈដូចជានេះមានក្រដាស់នេះចា៎ក្រដាស់នេះគឺខ្ញុំបានគូររូបចា៎គឺ
ត់ចាគេគូខណ្ឌចាគេបានដាក់អសរ A ហើយហើយនឹង B ចាហើយយើងមានបន្ទាត់នេះមួយចាអញ្ចឹងចាប់ផ្ដើមធ្វើដំណើរការហ្នឹងគឺលោកគ្រូយកបន្ទាត់នេះឯងចូលមកដាក់នៅលើចំអង្កត់ AB ចាដាក់នៅចំអង្កត់ AB ហើយលោកគ្រូដាក់ថ្ងាសឲ្យនៅលើលើបន្ទាត់ហើយលោកគ្រូចាប់ផ្ដើមបាត់ភ្នែកចាបាត់ភ្នែកស្ដាំបាត់ភ្នែកស្ដាំមើលទៅរូបចុចបាត់ភ្នែកឆ្វេងលោកគ្រូមកមើលរូបរូបត្រីចាអញ្ចឹងលោកគ្រូទុករយៈពេលប្រហែល30វិនាទី30បាទមកលោកគ្រូធ្វើសកម្មភាពនេះដែរមិនតែលោកគ្រូបើកភ្នែកទាំងពីរហ្នឹងមើលទៅលើរូបភាពនេះចាបើកភ្នែកទាំងពីរអញ្ចឹងលោកគ្រូសង្កេតឃើញយ៉ាងដូចមួយដែរចាចាអញ្ចឹងលោកគ្រូយល់បានហើយបាទចាចាអញ្ចឹងលោកគ្រូចាប់តាមអនុវត្តទៅតាមការណែនាំចាអញ្ចឹងដំបូងខ្ញុំដាក់ដាក់ចាបន្ទាត់ហ្នឹងចាំលើអង្កត់ AB ចាតបមកលោកគ្រូដាក់ណាតបមកខ្ញុំដាក់ដាក់ផ្ញើទៅលើហើយលោកគ្រូបတ်ភ្នែកឆ្វេងបတ်ភ្នែកឆ្វេងចាមើលទៅលើរូបភាពបាទខ្ញុំឃើញត្រីចាបတ်ភ្នែកស្ដាំបတ်ភ្នែកស្ដាំឃើញរូបភាពបាទឬឃើញរូបចុចចុចចាអញ្ចឹងលោកគ្រូទុករយៈពេលប្រហែល30វិនាទីលោកគ្រូបាទហើយតើបើគ្រូគ្រូបើកភ្នែកទាំងពីរមើលទៅលើរូបភាពហ្នឹងបាទឃើញហើយឃើញចាអញ្ចឹងលោកគ្រូសង្កេតឃើញយ៉ាងលម្អិតដែរត្រីរត់ចូលក្នុងចុចត្រីចូលក្នុងចុចបាទចាមកចឹងណាគ្រូចាអញ្ចឹងលោកគ្រូងាកមើលទៅលើចម្លើយពីមុនតើលោកគ្រូគិតយ៉ាងដូចម្ដេចបើតាមការសង្កេតហ្នឹងខ្ញុំគិតថាការឆ្លើយរបស់ខ្ញុំនៅខាងលើមិញហ្នឹងខ្ញុំគិតថាប្រហែលជាមិនត្រូវទេព្រោះរូបភាពដែលផ្នែកទាំងពីរបញ្ជូនទៅគឺខុសគ្នាខុសគ្នាបាទវាអត់ដូចគ្នាទេតើយើងប្រើផ្នែកទាំងពីរបានយើងអាចឃើញចាអញ្ចឹងលោកគ្រូគាត់ថាពីមុនលោកគ្រូគាត់ថាវាឆ្លើយតបដូចគ្នាណាចាដល់ពេលក្រោយពេលលោកគ្រូអនុវត្តទៅឃើញថាវាខុសគ្នាវិញបាទខុសគ្នាចាអញ្ចឹងតាមការសន្និដ្ឋានយើងទៀនសក្តីសន្និដ្ឋានមកថាការបញ្ជូនព័ត៌មានចាការបញ្ជូនព័ត៌មានពីផ្នែកម្ខាងហ្នឹងទៅកាន់ខួរក្បាលគឺវាឆ្លើយតបផ្សេងគ្នាប៉ុន្តែភ្លាមភ្លាមចាពេលគ្រូបាត់ផ្នែកស្ដាំផ្នែកឆ្វេងហ្នឹងគឺពេលកំពុងប្រើផ្នែកម្ខាងហើយបែរមកប្រើផ្នែកទាំងពីរវិញអញ្ចឹងការបញ្ជូនព័ត៌មានត្រីកោលើគ្នាចាធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងបកស្រាយវាមិនបានពេញលេញនោះទេអញ្ចឹងហើយបានលោកគ្រូឃើញត្រីហ្នឹងរត់ចូលចុចតែម្ដង